អ្នកតំណាងរាស្ត្រនិងអភិបាលខេត្តកំពង់ឆ្នាំងចោះសួរសុខទុក្ខនិងនាំយកអំណោយចែកជូនប្រជាពលរដ្ឋ76គ្រួសាររងគ្រោះដោយខ្យល់កន្ត្រាក់នៅឃុំផ្លូវទូកស្រុកកំពង់លែងលោកជំទាវកែច័ន្ទមនីអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងនិងឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តនាព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021នេះ អញ្ជើញចុះសួរសុខទុក្ខនិងនាំយកអំណោយរបស់ឯកឧត្តមបណ្ឌិតសភាចាស់អុករ៉ាប៊ុនប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះខេត្តកំពង់ឆ្នាំងចែកជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយខ្យល់កន្ត្រាក់76គ្រួសារនៅឃុំផ្លូវទូកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងលោកចេងច័ន្ទដនាអភិបាលស្ដីទីស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងបានមានប្រសាសន៍ឲ្យដឹងថាកាលពីវេលាម៉ោង4ដល់ម៉ោង5:30នាទីល្ងាចថ្ងៃទី8ខែវិច្ឆ
តឃុំផ្លូវទូកស្រុកកំពង់លែងបាតុភូតគ្រោះធម្មជាតិនេះបង្កឲ្យរងផលប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន76គ្រួសារក្នុងនោះមានករណីស្លាប់ក្មេងស្រីអាយុ5ឆ្នាំម្នាក់ផងដែរមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមអភិបាលខេត្តនិងលោកជំទាវអ្នកតំណាងរាស្ត្របានសម្ដែងនូវការចូលរួមសោកស្ដាយយ៉ាងក្រៃលែងចំពោះឧបទ្ទវហេតុគ្រោះធម្មជាតិដែលបានកើតឡើងនៅឃុំផ្លូវទូកស្រុកកំពង់លែងដែលធ្វើឲ្យប្រជាពលរដ្ឋរងគ្រោះបាក់បែកផ្ទះសម្បែងនិងបណ្ដាលឲ្យកូនស្រីម្នាក់បានស្លាប់យ៉ាងអនោចអធមនៅក្នុងបាតុភូតគ្រោះធម្មជាតិនេះឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងនិងលោកជំទាវកែច័ន្ទមនីអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាក់សុសុកទុងពីសំណាក់ប្រមុខរាជរដ្ឋាភិបាលដែលជានិច្ចកាលតែងតែបានខ្វល់ខ្វាយយកចិត្តទុកដាក់គិតគូរអំពីសុខុមាលភាពជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅគ្រប់ទិសទីទូទាំងប្រទេសក្រោយពីការហេតុភ្លាមៗអាជ្ញាធរខេត្តស្រុកព្រមទាំងកងកម្លាំងបានចុះមកជួយអន្តរាគមន៍ជួយបងប្អូនប្រជាពលរដ្ឋព្រមទាំងមកដឹកជញ្ជូនបងប្អូនដាក់នៅទីទួលសុវត្ថិភាពផងដែរដើម្បីសម្រួលដល់ការលំបាកអាជ្ញាធរខេត្តបានដាក់កម្លាំងនគរបាលដែលដឹកនាំដោយលោកឧត្តមសេនីយ៍ទូខៅលីស្នងការនគរបាលខេត្តកំពង់ឆ្នាំងជួយសាងសង់និងជួសជុលផ្ទះប្រជាពលរដ្ឋដែលរងការខូចខាតដោយខ្យល់កន្ត្រាក់ដោយឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តបានជួយសង្កសីសម្រាប់ប្រក់ដំបូលផងដែរឯកឧត្តមបានមានប្រសាសន៍បន្តទៀតថានៅឆ្នាំ2022នេះប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដូចនេះបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវត្រៀមឯកសារឲ្យបានគ្រប់គ្រាន់ដើម្បីចូលរួមបោះឆ្នោតពិសេសគឺការចុះឈ្មោះបោះឆ្នោតតាមមូលដ្ឋានរបស់ខ្លួនឲ្យបានរួចរាល់ដើម្បីអាចចូលរួមបោះឆ្នោតបានអំណាចរបស់ឯកឧត្តមបដិទ្ធសភាចាស់អូក្រាបុនដែលបានផ្ដល់ជូនប្រជាពលរដ្ឋនាពេលនោះក្នុងមួយគ្រួសារទទួលបានអង្ករ50គីឡូក្រាមត្រីខ1យួរទឹកត្រី1យួរទឹកស៊ីអ៊ូវ1យួរមី1កែសដោយឡែកឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តបានចែកជូនក្នុងមួយគ្រួសារ 50,000 រៀលផងដែរចំពោះប្រជាពលរដ្ឋដែលមានកូនស្លាប់ក្នុងឧបទ្ទវហេតុនេះផ្ដល់ជូនបន្ថែមចំនួន $200ផងដែរ